បាទសូមជម្រាបសួរដល់បងប្អូនសាស្ត្រសិស្សទាំងអស់បាទដោយក្តីនឹករលឹកនឹងជាទីរាប់អានបាទវិលមកជួបជាមួយនឹងវីដេអូវិញ្ញាសាទី13សម្រាប់ត្រៀមប្រឡងបាទឌុបនៅពេលខាងមុខនេះបាទជាស្រ័យផងដែរប៉ុណ្ណេះមិញហ្នឹងថតម្ដងហើយបាទប៉ុន្តែដល់ពេលចេះតែនិយាយទៅមានអារម្មណ៍ថាដូចជាខ្វះហ្មិចអីម្យ៉ាងក៏មិនដឹងដែរបាទដល់ពេលចេះសម្លឹងមើលទៅបានដឹងថាភ្លេចខ្សែណាភ្លេចដោតខ្សែអនុមសម្លេងចូលទូរសាពបាទចឹងហើយថតសាថ្មីបាទជាស្រ័យប៉ុណ្ណេះបាទពេលលក្ខណៈភ្លេចភ្លៀងច្រើនឥឡូវបាទភ្លេចច្រើនដោយសារតែពេលខ្លះឬអាយុវាច្រើនទៅបាទចឹងហើយភ្លេចច្រើនណាបាទឥឡូវយើងកុំឲ្យខាត់ពេលវេលាបាទនិយាយប៉ុណ្ណឹងទៅយើងទៅមើលសំណួរក្នុងវិញ្ញាសាទី3តែម្ដងបាទតោះ go បាទវិញ្ញាសាទី3ត្រៀមប្រឡងសញ្ញាបត្រមធ្យមសិក្សាទុតិយភូមិ19សីហា2019នៅពេលខាងមុខនេះបាទសំណួរទី1តើបង្គួយនៅទ្វីបអាមេរិកខាងត្បូងនិងបង្គួយនៅលើកោះកាឡាប៉ាកូសបាទមានលក្ខណៈខុសគ្នាឬមិនដូចចឹងបង្គួយនៅលើទ្វីបអាមេរិកខាងត្បូងគឺវាមាននេះបាទនេះបាទសំទោសបង្គួយនៅទ្វីបអាមេរិកខាងត្បូងមានក្រញាំជើងតូចតូចសម្រាប់តោងលើដើមឈើព្រោះអីវាជាសត្វដែលស្លឹករុក្ខជាតិជាអាហារចំណែកបង្គួយនៅលើកោះកាឡាប៉ាកូសគឺមានក្រញាំជើងធំណាក្រញាំជើងធំនេះគឺមានប្រយោជន៍ចំពោះការជួយឲ្យវាអាចតោងថ្មរអិលតាមសមុទ្របានណាហើយបង្គួយហ្នឹងគឺវាស៊ីសារាយសមុទ្រជាអាហារសំណួរទី2តើឡាម៉ាក់មានទស្សនៈដូចម្ដេចចំពោះដើមកំណើតនៃជីវិតបាទអញ្ចឹងឡាម៉ាក់ណាបាទគាត់បង្ហាញអំពីទស្សនៈរបស់គាត់ការយល់ឃើញរបស់គាត់ណាទស្សនៈមានន័យថាការយល់ឃើញណាការស្វែងយល់ដឹងបាទអញ្ចឹងឲ្យគាត់បង្ហាញថាតើជីវិតនៅលើផែនដីមានដើមកំណើតបែបម៉េចអញ្ចឹងឡាម៉ាក់បង្ហាញថាភាវៈរស់ដំបូងដែលកើតមាននៅលើផែនដីបាទជាសារពីកាយងីបំផុតណាជាសារពីកាយងីបំផុតបន្ទាប់មកឆ្លងកាត់រយៈពេលដ៏យូរអង្វែងភាវៈរស់ដំបូងនេះបាទវិវត្តជាបន្តបន្ទាប់មកកើតបានជាភាវៈរស់ប្រភេទផ្សេងផ្សេងទៀតដែលអាចរស់នៅលើផែនដីនៅពេលសប្តាហ៍ថ្ងៃអញ្ចឹងឡាម៉ាក់គាត់ថាជីវិតលើផែនដីដំបូងវាជាសារពីកាយងីណាសារពីកាយងីនោះគឺយើងនិយាយទៅលើបាទពពកប្រូកាយោតណាបាទសារពីកាយប្រូកាយោតឯកោសិកាអញ្ចឹងសារពីកាយប្រូកាយោតឯកោសិកាហ្នឹងវាកើតមានដំបូងនៅលើផែនដីបន្ទាប់មកវាក៏វិវត្តជាបន្តបន្ទាប់ណាវាក្លាយជាសារពីកាយពហុកោសិកាឬហើយចេះតែវិវត្តទៅមុខទៀតទៅក៏ក្លាយទៅជាប្រភេទភាវៈរស់ផ្សេងផ្សេងទៀតណាដែលអាចមានជីវិតនិងរស់នៅលើផែនដីយើងសំណួរទី3សួរតើតើអង្គស៊ីមជាអ្វីនេះវាជាសំណួរមួយងាយៗបាទដែលយើងគួរយកចិត្តទុកដាក់ហើយមិនគួរណាមើលរំលងទេវាជាសំណួរនាំយើងទៅរកបន្ទុកបានហើយបើចេញក្នុងវិញ្ញាសាវាអាចក្លាយជាសំណួរនៅក្នុងសំណួរទី2ទី3ឬក៏សំណួរទី1ទេបាទដោយសារវាជាសំណួរមួយងាយចឹងអង្គស៊ីមជាកាតាលីករគីមីជីវៈដែលជួយជំរុញល្បឿនប្រតិកម្មគីមីជីវៈឲ្យប្រព្រឹត្តទៅលឿនបាទកាតាលីករនោះវាជួយឲ្យល្បឿនប្រតិកម្មគីមីប្រព្រឹត្តទៅលឿនណាវាមិនខុសពីលុយកាក់ប្រមាណទេបងណាបាទតាកតើនឹងការសិក្សារៀនសូត្ររបស់បងប្អូនទាំងអស់លុយកាក់នេះគឺជាកាតាលីករមួយណាថាវិការលុយគឺជាកាតាលីករមួយសៀវភៅបិទបន្ទាត់សម្ភារៈអីហ្នឹងសិក្សាគឺជាកាតាលីករមួយសម្រាប់ជួយឲ្យការសិក្សារបស់យើងប្រព្រឹត្តទៅបានល្អប្រសើរ
ប៉ុន្តែមិនដឹងថាយើងចេះប្រើប្រាស់កាតាលីករទាំងអស់នឹងអត់ទេឧទាហរណ៍យើងមានលុយអញ្ចឹងតែយើងគួរប្រើប្រាស់លុយនឹងបែបណាដើម្បីឲ្យត្រឹមត្រូវហើយឲ្យវាខ្លាចជាកាតាលីករដែលវាមានទពលទៅលើការសិក្សារៀនសូត្ររបស់យើងបងខ្លះគាត់មានលុយហើយគាត់យកទៅរៀនគួររៀនអីចឹងប៉ុន្តែគាត់ពេលកំឡុងពេលគាត់រៀនគាត់អត់យកចិត្តទុកដាក់ទេគាត់គិតថាគាត់ចំណាយលុយគាត់គិតថាខ្លួនគាត់ហាក់ដូចជាម្ចាស់ចឹងនៅលើការរៀនហ្នឹងបាទអញ្ចឹងឲ្យគាត់ខ្ជះខ្ជាយលុយហ្នឹងគាត់មើលងាយលុយហ្នឹងបាទគាត់បងលុយហ្នឹងឲ្យគ្រូហើយអញ្ចឹងឲ្យគាត់អត់យកចិត្តទុកដាក់ទៅលើការសិក្សារៀនសូត្រទេអញ្ចឹងមិនមែនថាត្រឹមតែគាត់មើលងាយគ្រូទេប៉ុន្តែគាត់មើលងាយទាំងឪពុកម្ដាយគាត់ដែលឲ្យលុយរបស់គាត់1,000 រៀល 2,000 រៀល 5,000 រៀល 10,000 រៀលឲ្យយកមករៀនអញ្ចឹងផ្ទុយទៅវិញយើងប្រើលុយសម្រាប់រៀនហើយប៉ុន្តែយើងប្រើប្រាស់លុយហ្នឹងដោយមិនឲ្យតម្លៃទៅលើម្ចាស់លុយហ្នឹងទេអញ្ចឹងឲ្យប៉ាម៉ាក់របស់យើងផ្ដល់លុយយើងគឺយើងយកលុយទៅប្រើដើម្បីរៀនសូត្រណែបាទដើម្បីរៀនសូត្រដើម្បីពេញតម្រូវការនៃការរៀនសូត្ររបស់យើងគឺឪពុកម្ដាយរបស់យើងគាត់ចំណាយពេលវេលាផងថវិកាផងសុខភាពរបស់គាត់ផងណាបាទនឹងកម្លាំងកាយចិត្តរបស់គាត់ផងពេលខ្លះឈឺក៏មិនហ៊ានប្រាប់យើងជាកូនឲ្យដឹងដែរណាខ្លាចកូនពិបាកចិត្តកូនរៀនមិនពូកែហើយកូនគៀកថ្ងៃប្រឡងអញ្ចឹងឲ្យគាត់ត្រូវលាក់បាំងចិត្តអញ្ចឹងឲ្យបងប្អូនទាំងអស់គ្នាត្រូវយល់ឲ្យបានច្រើនទៅលើចំណុចខ្លះនេះសំណួរទី4ចូលពណ៌នាពីលក្ខណៈពិសេសរបស់អង្គស៊ីមនេះថាតើអង្គស៊ីមវាមានចំណុចពិសេសអីខ្លះណាបាទចំណុចទី1អង្គស៊ីមជាប្រូតេអ៊ីនយថាប្រភេទណាអង្គស៊ីមជាប្រូតេអ៊ីនយថាប្រភេទអញ្ចឹងអង្គស៊ីមបាទវាអត់ខុសពីប្រូតេអ៊ីនប្រមាណទេអង្គស៊ីមមួយមានពើទៅលើសារធាតុតែមួយឯប្រូតេអ៊ីនមួយកំណត់លក្ខណៈបានតែមួយទេអញ្ចឹងហើយអង្គស៊ីមវាមានលក្ខណៈដូចជាប្រូតេអ៊ីនយថាប្រភេទដែរទី2អង្គស៊ីមមួយមានអំពើទៅលើ substrat តែមួយឬក៏មានអំពើទៅលើសារធាតុតែមួយឬប្រតិកម្មតែមួយអញ្ចឹងអង្គស៊ីមមួយមានអំពើទៅលើ substrat តែមួយឧទាហរណ៍ថាអាមីឡាសបំបែកបានអាមីដុងលីប៉ាសបំបែកបានតែលីពីតទេបាទអង្គស៊ីមមួយចំនួនតូចបង្កើនល្បឿនប្រតិកម្មគីមីបានមួយចំនួនធំនេះបាទអង្គស៊ីមមួយចំនួនតូចអាចធ្វើឲ្យប្រតិកម្មមួយចំនួនធំប្រព្រឹត្តទៅបានល្អប្រសើរទី4ណាអង្គស៊ីមជាកាតាលីករគីមីជីវៈណាមានន័យវាជួយជំរុញល្បឿនប្រតិកម្មគីមីទី5គឺពេលខ្លះអង្គស៊ីមត្រូវការកោអង្គស៊ីមបាទទី5គឺនិយាយពេលខ្លះអង្គស៊ីមត្រូវការកោអង្គស៊ីមមានន័យថាដើម្បីអង្គស៊ីមនឹងជំរុញប្រតិកម្មបានលឿនវាត្រូវការអ្នកជំនួយគឺកោអង្គស៊ីមកោអង្គស៊ីមជាសារធាតុមួយមិនមែនជាអង្គស៊ីមទេប៉ុន្តែវាចាំបាច់ចំពោះការជួយជំរុញល្បឿនរបស់អង្គស៊ីមបាទអង្គស៊ីមស្ទើរទាំងអស់ជាប្រូតេអ៊ីនបាទអង្គស៊ីមស្ទើរតែទាំងអស់គឺជាប្រូតេអ៊ីនណាបាទដូចអាមីឡាសក៏ជាប្រូតេអ៊ីនដែរបាទណាបាទលីប៉ាសក៏ជាប្រូតេអ៊ីនដែរហើយប្រូតេអាសក៏ជាអង្គស៊ីមដែរបាទសំណួរបន្តទៀតគឺសំណួរទី3គឺឲ្យយើងនិយាយអំពីពណ៌នាមពីការពិសោធន៍របស់លោកគ្រីហ្វីតណេះពិសោធន៍របស់លោកគ្រីហ្វីតអញ្ចឹងយើងដឹងហើយថាលោកគ្រីហ្វីតក៏គាត់ធ្វើពិសោធន៍ទៅលើបាទបាក់តេរីពីរបែបគឺបាក់តេរី S បង្កជំងឺរលាកសួតហើយនិងបាក់តេរី M មិនបង្កជំងឺរលាកសួតអញ្ចឹងលោកគ្រីហ្វីតយកបាក់តេរី S ដែលសម្លាប់ដោយកម្ដៅលាយជាមួយបាក់តេរី R ណេះបាទ
លោក Griffith យកបាក់តេរី S ដែលសម្លាប់ដោយកម្ដៅមានន័យថាវាងាប់ហើយហើយលាយជាមួយបាក់តេរី A ដែលរស់ហើយគាត់ចាក់ចូលទៅក្នុងខ្លួនកណ្ដុលនោះងាប់ណាបាទបាក់តេរី S ងាប់ហើយបាក់តេរី A រស់ប៉ុន្តែពេលយើងលាយបញ្ចូលគ្នាចាក់ចូលក្នុងខ្លួនកណ្ដុលនោះស្លាប់ណាបាទកណ្ដុលស្លាប់បាទចឹងកណ្ដុលនោះស្លាប់ដោយសារជំងឺរលាកសួតហើយក្នុងឈាមកណ្ដុលដែលស្លាប់នោះគឺមានបាក់តេរីអេសមានជីវិតនៅកន្លែងហ្នឹងយើងបាទមុនត្បូងអេសគឺងាប់ហើយប៉ុន្តែលាយជាមួយអែហើយចាក់ចូលក្នុងខ្លួនកណ្ដុលទៅយើងយកលបាយដែលលាយហើយចាក់ចូលក្នុងខ្លួនកណ្ដុលស្លាប់ឬហើយគេពិនិត្យឃើញថាក្នុងឈាមកណ្ដុលដែលស្លាប់ស្រាប់តែមានឃើញមានបាក់តេរីអេសមានជីវិតកើតមានឡើងបាទលោក Griffith សន្និដ្ឋានថាបាក់តេរីអេសគ្មានស្រោមបំលែងជាបាក់តេរីអេសបង្កជំងឺរលាកសួតហើយបញ្ជូនលក្ខណៈថ្មីទៅសន្និដ្ឋានក្រោយអញ្ចឹងលោក Griffith សន្និដ្ឋានចំណុចទី1គាត់ថាបាក់តេរីអេសដែលគ្មានស្រោមនេះបាក់តេរីអេសហ្នឹងអត់មានស្រោមទេប៉ុន្តែត្រូវបំលែងទៅជាបាក់តេរីអេសមានស្រោមហើយបង្កជំងឺរលាកសួតឬហើយអាបាក់តេរីអេសហ្នឹងវាបញ្ជូនអាលក្ខណៈថ្មីហ្នឹងគឺលក្ខណៈមានជំងឺរបស់វាទៅឲ្យកូនចំនួនក្រោយរបស់វាទៀតអញ្ចឹងវាបានបាក់តេរីអេសកាន់តែច្រើនឡើងព័ត៌មានសេនតិចនៃពូជបាក់តេរីអែត្រូវបានបំលែងដោយសារសារធាតុមួយដែលបានមកពីបាក់តេរីអែណាបាទលោក Griffith គាត់សន្និដ្ឋានចឹងទៀតថាព័ត៌មានសេនតិចរបស់បាក់តេរីអែណាព័ត៌មានសេនតិចរបស់បាក់តេរីអែត្រូវបានផ្លាស់ប្ដូរថ្មីនេះត្រូវបាននេះត្រូវបានបំលែងខ្ញុំថាផ្លាស់ប្ដូរថ្មីដោយសារតែសារធាតុមួយដែលមាននៅលើបាក់តេរីអែចឹងលោក Griffith គាត់អត់ដឹងឯកន្លែងសារធាតុមួយគាត់អត់ដឹងថាជាអ្វីទេណាបាទគាត់មិនបានដឹងថាតើសារធាតុមួយរបស់បាក់តេរីអេសគឺជាអ្វីគឺលោក Griffith អត់បានដឹងទេណាបាទអញ្ចឹងហើយនៅពេលនោះគឺកណ្ដុលនឹងស្លាប់ដោយសារជំងឺរលាកសួតតែម្ដងណាដោយសារតែបាទសារធាតុមួយនៃបាក់តេរីអេសហ្នឹងគឺជាអ្នកបំលែងបាក់តេរីអេសគ្មានស្រោមឲ្យទៅជាអេសមានស្រោមណែបាទអញ្ចឹងសារធាតុមួយរបស់បាក់តេរីអេសហ្នឹងគឺអត់ដឹងទេប៉ុន្តែឥឡូវខ្ញុំសូមនិយាយអញ្ចឹងក្រោយមកទៀតគឺលោកអៅរីណែបាទម៉ាឡេអូនម៉ាកាធីគាត់ធ្វើការពិសោធន៍បន្តពីលោក Griffith ដោយគាត់ចម្រាញ់យក DNA របស់បាក់តេរីអេសឲ្យទៅលាយជាមួយអែឲ្យគាត់យកទៅចាក់ខ្លួនកណ្ដុលស្លាប់ដែរពេលនោះពេលកណ្ដុលស្លាប់គាត់ពិនិត្យក្នុងឈាមឃើញមានបាក់តេរីអេសមានជីវិតទើបគាត់សន្និដ្ឋានថាសារធាតុដែលលោក Griffith រកឃើញនោះដែលគាត់មិនបានដឹងនោះគឺពេលនេះម៉ាឡេអូតម៉ាកាធីអីអាវរីហ្នឹងគាត់ទិញសេចក្តីសន្និដ្ឋានថាសារធាតុដែលធ្វើឲ្យបាក់តេរីអេសគ្មានស្រោមគឺជា DNA របស់បាក់តេរីអេសនេះគឺជា ADN របស់បាក់តេរីអេសហ្នឹងឯងបាទអញ្ចឹងសារធាតុមួយនោះគឺជា DNA របស់បាក់តេរីអេសប៉ុន្តែលោក Griffith អត់បានដឹងទេក្នុងការពិសោធន៍របស់គាត់ណាគាត់គ្រាន់តែប្រាប់ថាជាសារធាតុមួយទេបាទសំណួរទី4បាទស្រីរៀងលូតលាស់របស់រុក្ខជាតិអង្គសុស្ពែមកមានអីខ្លះណាបាទប៉ុន្តែឥឡូវខ្ញុំដាក់តែចម្លើយទេគឺស្រីរៀងបាទលូតលាស់របស់រុក្ខជាតិអង្គសុស្ពែមគឺមានឫសដើមហើយនឹងស្លឹកណាមាន3ហ្នឹងស្រីរៀងលូតលាស់របស់វាឫសដើមនិងស្លឹកហើយសួរទៀតថាឫសគឺដើមស្លឹកមានទីលំដាប់ឫសបាទឫសគឺមាននីតិចម្លងអមេនីតីគឺបាទចងភ្ជាប់ដើមទៅនឹងដីហើយដឹកនាំទឹកសារធាតុគណិតហើយនឹងស្តុកអាហារបាទនឹងនីតិរបស់ឫសបាទដើមគឺមាននីតិដាក់តាំងស្លឹកឲ្យត្រូវពន្លឺដឹកនាំទឹក
បើសាធិតកនិចពីរឹសទៅកាន់ស្លឹកណែហើយនឹងដឹកនាំអាហារពីស្លឹកទៅរឹសមួយទៀតហើយមួយទៀតនោះគឺស្តុកអាហារណែបាទចំណែកស្លឹកវិញគឺមាននីតិផលិតអាហារតាមរយៈរស្មីសំយោគហើយនៅលើស្លឹកគឺមានរុនតូចៗជាច្រើនយើងហៅថាស្តូម៉ាតស្តូម៉ាតនោះគឺមាននីតិជាកន្លែងបដូរស្មានណែបាទសំណួរទី5បាច់សរសៃនាំរបស់រុក្ខជាតិមានប៉ុន្មានណាបាទអញ្ចឹងបាច់សរសៃនាំរបស់រុក្ខជាតិគឺមាន2គឺស៊ីឡែមហើយនិងផ្លូអែមស៊ីឡែមនេះគឺមាននីតិដឹកនាំទឹកហើយនិងអំបិលខនិចរលាយបាទពីរឹសទៅកាន់ស្លឹកណាស៊ីឡែមមាននីតិដឹកនាំទឹកនិងអំបិលខនិចបាទពីរឹសទៅកាន់ស្លឹកបាទចំណែកផ្លូអែមគឺមាននីតិដឹកនាំអាហារគឺជាប្រភេទក្លូកូសដែលបានពីរស្មីសំយោគពីស្លឹកទៅកាន់គ្រប់ផ្នែកនៃរុក្ខជាតិបាទបាទអញ្ចឹងវិញ្ញាសាទី13នៅពេលនេះគឺបាទលោកគ្រូមិនបានភ្ជាប់ជាមួយនៅលំហាត់មកជាមួយទេបាទនេះដោយសារតែដាក់លំហាត់ទៅវាវែងហើយយូរហើយណាមួយពេលវេលាយើងវាម៉ោង 7:09 ហើយបាទខ្វះតែ1នាទីទៀតលើម៉ោង 9 ហើយបាទអញ្ចឹងហើយវិញ្ញាសាទី13នៅពេលនេះគឺលោកគ្រូមិនបានភ្ជាប់បាទលំហាត់ទេអធិស្ឋានផងប៉ុន្តែហើយបងប្អូនអាចធ្វើលំហាត់នៅក្នុងវិញ្ញាសាមុនឲ្យបានល្អប្រសើរហើយឲ្យបានអស់បាទអញ្ចឹងវិញ្ញាសាទី13នៅពេលនេះគឺបាទសូមបញ្ចប់ប៉ុណ្ណឹងហើយបាទអរគុណច្រើនសម្រាប់ការតាមដានទស្សនានៅវីដេអូបង្រៀនរបស់លោកគ្រូហើយសង្ឃឹមថាបងប្អូនទាំងអស់គ្នានឹងមេត្តាជួយ Subscribe បាទ Like Comment ហើយនឹងជួយ Share វីដេអូនេះដើម្បីចែករំលែកដល់មិត្តភ័ក្តិបាទរបស់យើងដែលកំពុងសិក្សានៅថ្នាក់ទី2ដែលឈានទៅរកការត្រៀមប្រឡងបាទដូចនៅពេលខាងមុខនេះហើយសម្រាប់បងប្អូនដែលមិនទាន់បានចុច Subscribe ទេសូមចុច Subscribe ឬចុចសញ្ញាកណ្ដឹងបាទឬក៏ចុចជីវឬហើយចុចរូបកណ្ដឹងទៅដើម្បីទូបានវីដេអូក្រោយៗទៀតបាទចុងក្រោយពី channel ខ្មែរបាយអូក្រេត2ក៏ដូចជាលោកគ្រូផ្ទាល់សូមជូនពរបងប្អូនអស់គ្នាមានសុខភាពល្អនិងប្រឡងបាក់ដប់ជាប់ទាំងអស់គ្នាបាទនៅពេលនេះអរគុណច្រើនសូមជម្រាបលា